ឥឡូវនេះមិនដឹងថាចំហសត្វសៀមវាបែរទៅចិនឬក៏តៃវ៉ាន់ទេពេលនេះតាស៊ីហាសាក់ខូចចិត្តឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាហើយបាននិយាយថាពាក្យពេចន៍ប្រើក្នុងសេចក្តីថ្លែងការណ៍ដោយថ្ងៃមុនសោះហ្នឹងមិនបានបន្ទោសតែគាត់វាថាចង់បន្ទោសតែវាអញ្ចឹងណាពុកម៉ែបងប្អូនទាំងអស់គ្នាតាស៊ីហាសាក់ថ្ងៃនេះបានចេញពន្យល់ពីគោលនយោបាយចិនមួយបន្ទាប់ពីពីការតវ៉ារបស់តៃវ៉ាន់ហើយទទូចថាសារដើមមិនមានអត្ថន័យលាក់បាំងនោះទេមន្ត្រីក្រសួងការបរទេសសៀមបានថ្លែងទៅកាន់សេចក្តីថ្លែងការណ៍របស់តៃវ៉ាន់ដោយ សម្ដែងការខកចិត្តចំពោះការគាំទ្ររបស់រដ្ឋាភិបាលសៀមចំពោះគោលនយោបាយចិនតែមួយបានបញ្ជាក់ថាពាក្យពេចន៍នៅក្នុងសេចក្តីថ្លែងការណ៍រួមក្នុងអំឡុងពេលទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីគឺដូចតែគ្នានឹងពាក្យពេចន៍ដែលប្រើប្រាស់ដោយរដ្ឋាភិបាលមុនមុនទាំងអស់ហើយមិនមានផលប៉ះពាល់គួរឲ្យកត់សម្គាល់នោះទេលើសពីនេះផងដែរការបន្ថែមឃ្លាដោយសន្តិវិធីនិងពង្រឹងជំហររបស់លោកថាប្រទេសសៀមមិនដែលធ្វើខុសទេហើយអួតថាខ្លួនឯងប្រកាន់ភ្ជាប់នៅពាក្យពេចន៍ដើមហើយ ថាខ្លួនឯងមិនដែលងាករេកិច្ចចេញពីកិច្ចព្រមព្រៀងកន្លងមកនោះឡើយហើយអាតាស៊ីហាសាក់ក៏បានបន្ថែមទៀតថាតៃវ៉ាន់គួរតែយល់ថាសេចក្តីថ្លែងការណ៍នេះគឺជាសេចក្តីថ្លែងការណ៍ដដែលដដែលដោយគ្មានកាតព្វកិច្ចបន្ថែមមួយណាឡើយនៅពេលសួរអំពីសេចក្តីថ្លែងការណ៍នោះហាក់ដូចជាបង្ហាញពីការឈ្លានពានទៅលើតៃវ៉ាន់លោកបាននិយាយថាលោកមិនប្រកាសថាវាជាបញ្ហាផ្ទៃក្នុងរបស់ពួកគេឬអត់ទេប៉ុន្តែបានបញ្ជាក់ជាថ្មីថាប្រទេសសៀមចង់ឲ្យអ្វីអ្វីដំណើរការទៅដោយសន្តិវិធីហើយថាមនុស្សគ្រប់គ្នាដឹងយ៉ាងច្បាស់អំពីគោលនយោបាយរបស់ចិនតែមួយបើស្ដាប់ស៊ីហាសាក់និយាយទៅដោយល្អល្អរលេខដាក់គ្មានតែម្ដងប៉ុន្តែសន្តានចិត្តរបស់សៀមបងប្អូនទាំងអស់គ្នាបងប្អូនខ្មែរយើងដឹងហើយហើយប្រទេសជិតខាងក៏គេដឹងពីសន្តានអាក្រក់របស់សៀមដែរចឹងពេលខ្លះគេមានការប្រុងប្រយ័ត្នខ្ពស់មែនទែនក្នុងការធ្វើការជាមួយសៀមបងប្អូនទាំងអស់គ្នាហើយបងប្អូនក៏ភ្លេច share វីដេអូខ្ញុំម្នាក់មួយម្នាក់មួយផងដើម្បីឲ្យអាសត្វសៀមវាបានឃើញជាពិសេសហ្នឹងសូមឲ្យពិភពលោកបានឃើញផងចាសូមអរគុណសូមជម្រាបលា។